អង្គរបនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីខណៈពេលនេះនឹងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមានចំណងជើងថាសែនរំភើបលោកអង្គញាលីងវត្ត្រាបានប្រកាសជាឧបត្ថម្ភនៅទឹកប្រាក់ចំនួន100លានរៀលដល់មន្ទីរពេទ្យចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់អ្នកចំនួនវ័យក្មេងដែលពូកែរកស៊ីខាងអចលនទ្រព្យដែលមានទាំងបូរីនិងដីឡូជាច្រើនកន្លែងនៅក្នុងប្រទេសកម្ពុជានោះគឺលោកអុកញ៉ាវិចក្មេងលេងនវត្ត្រាដែលជាអ្នកចំនួនដែលទទួលបានភាពជោគជ័យជាខ្លាំងក្នុងវិស័យអចលនទ្រព្យជាក់ស្ដែងនៅមុនបន្តិចនៅលើបណ្ដាញសង្គម Facebook របស់លោកហេងឡុងបានបង្ហោះសារយ៉ាងរំភើបហើយចាយ៉ាងរំភើបទៀតហើយក្រោយពេលលោកអុកញ៉ាវិចក្មេងរូបនេះបានយកប្រាក់ចំនួន100លានរៀលជូនដល់ចាជួយឧបត្ថម្ភដល់មន្ទីរពេទ្យកាលម៉ែតលោកហេងឡុងបានរៀបរាប់ឲ្យដឹងថានៅព្រឹកថ្ងៃទី7ខែធ្នូឆ្នាំ2019នេះអគ្គនាយកក្រុមហ៊ុនបូរីលេងនវត្ត្រាលោកអង្ញាលេងនវត្ត្រាបានប្រកាសជួយឧបត្ថម្ភដល់មន្ទីរពេទ្យកាលម៉ែតនៅទឹកប្រាក់ចំនួន100លានរៀលក្រោយពីសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវក្នុងគោលដៅជួយឧបត្ថម្ភដល់គម្រោងអភិវឌ្ឍន៍និងធ្វើទំនើបកម្មអគារមជ្ឈមណ្ឌលពហុឯកទេសនៃមន្ទីរពេទ្យកាលម៉ែតកាលពីថ្មីៗកន្លងទៅនេះចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទីត្រឹមនឹងចា៎សូមអរគុណសូមគោរពលា